ជួបថ្លៃលើកចុងក្រោយក្តីស្នេហានេះបងអើយបងស្រីមិនផ្លេចឡើយអបងតារាអើយបងអើយបងសន្យានោះនៅឯណាបងតារាក្តីស្នេហ៍ដំបងបងអើយបងអូនមិនផ្លេចទេប្រកបមកពូស្នេហ៍បងអើយបងក្តីស្នេហាដំបងអើយបងស្បត់ណានឹងស្រីបងអើយតែឥឡូវបាត់សូនណាបងអើយអបរកណាបងអើយថ្លៃអើយអូនផ្លេចបងមិនបានណាបងតារាអូនបានចេញមកឆ្ងាយហើយបងចើចិត្តរបស់បងមានតែខ្ញុំទេបងតារាហេតុអ្វីក៏បងមិនទុកកិត្តិយសឲ្យខ្ញុំខ្ញុំបានជ្រើសជ្រើសជាមួយបងដោយសារតែក្តីស្នេហាខ្ញុំមានផ្ទៃពោះពី3ខែទៅហើយចុះហេតុអ្វីក៏បងបងប្រាស់ខ្ញុំយ៉ាងនេះបងមិនទាន់ផ្ដល់តម្លៃខាន់ស្លាឲ្យខ្ញុំទេបងអើយលាក់ស្លាមនុស្សលាក់ចិត្តណាបងបងខ្ញុំពោះធំយ៉ាងនេះមួយថ្ងៃធំបន្តិចមួយថ្ងៃធំបន្តិចតើឲ្យខ្ញុំលាក់យ៉ាងម៉េចទៅកូនមានម្ដាយហេតុអីក៏កូនមកចាប់កំណើតជាមួយម្ដាយយ៉ាងនេះបងដារាខ្ញុំលាបងហើយខ្ញុំលាបងហើ មកចំអេះស្អែមខ្លួនរាល់ថ្ងៃហ្នឹងតាំងពីលោកអ៊ំបានចែកឋានទៅអ្នកនាងហើយខ្ញុំមើលឃើញដូចកប្រុបព្រៃណាហើយថ្ងៃនេះអ្នកនាងហៅខ្ញុំមកមានកិច្ចការអីដែរហើយ បងឯងមកខាងនេះ បាទមកខាងនេះ ខ្ញុំសុំសួរបងឯងតិចមើល សួរទៅសួរឲ្យច្រើន ចាអាខោខ្ញុំទិញឲ្យបងឯងយកទៅណា ទុកឆ្លៀកចូលឆ្នាំ ចូលឆ្នាំ អីវ៉ាលីបូលវ៉ាលីបូលនឹងចូលឆ្នាំហ្នឹងលេង3ថ្ងៃ3យប់មកម្ដងខ្ញុំទុកឲ្យ ហើយជាបងឯងមិនស្លៀកទៅចាំខ្ញុំទិញឲ្យមួយទៀត មែនទេ ចា អឺបើចេះខ្ញុំឆ្លៀកឲ្យ ឥឡូវចេះបងឯងព្រឹកហ្នឹងទៅចំការជាមួយខ្ញុំខ្ញុំចង់ទៅមើលបងបងគាត់ប្រមូលផលណាបង បាទ ចា អូជិះថារាល់ថ្ងៃតាំងពីលោកអ៊ំបានចែកឋានទៅគឺទៅអ្នកនាងគឺថាមនុស្សយើងកាលណាចេះដឹងយល់ទេអញ្ចឹងមកជីលើខ្លួនឯងការចេះដឹងខ្លួនឯងប្រុសផងស្រីផងតែម្នាក់ឯងឯងហើយមិនយកប្តីទៅ ងួយបងឯងកុំនិយាយរឿងប្តីគិតតែរឿងការងារមិនមែនខ្ញុំជួយតែឯងទេការពិតមានបងបងជួយគ្រប់តែគ្នា ហ្នឹងតែខ្ញុំចង់ថាយកប្តីទៅអ្នកនាង អូយបងឯងកុំភ័យរឿងប្តីកុំតែមានទេ ហើយមានចិត្តចង់ចាប់អូចនិយាយខ្លះដែរអី ចាប់អូចម៉េច ស្រឡាញ់គ្នាហ្នឹងណា អូស្រឡាញ់គ្នា បាទ អូយមិនតាន់ដឹងទេបងនិយាយអញ្ចឹងឥឡូវអញ្ចេះកុំឲ្យយូរប៉ុន្តែបងឯងចូលទៅក្នុងវិមានកុំភ្លេចយកយកភេទជ្ជៈយកទៅផ្ញើអ្នកចំការយើងផងបងណាទឹកផ្លែឈើដែលខ្ញុំទិញទុកហ្នឹង បាទ ចាឥឡូវយើងទៅតែម្ដងបងណាកុំឲ្យយូរ បាទ បងឯងមើលមកខ្ញុំ អេមិនឲ្យមើលមុខមើលគួតមិនអត់ មិនក៏មិនដើរ អត់មិនក៏ដើរ ចា ខ្ញុំអស់សង្ឃឹមនឹងដើររកប្អូនទៀតហើយផ្សោតបងខំដើរត្រាច់ចោពីកន្លែងមួយទៅកន្លែងមួយកាត់ពីភូមិមួយទៅភូមិមួយបងសាកសួរដំណឹងប្អូនអស់តែគ្មានអ្នកណាស្គាល់អំពីឈ្មោះផ្សោតនេះទេអោផ្សោតតើពេលនេះវាសនារបស់ប្អូននឹងទៅជាយ៉ាងណាបងអាណិតនឹងនឹកអស់អាល័យប្អូនខ្លាំងណាស់ខ្ញុំដើរកាត់ព្រៃខ្ញុំដើរកាត់ព្រៃដូចជាអារម្មណ៍ថាអស់កម្លាំងដូចជាវិលមុខយ៉ាងម៉េចមិនដឹងទេខ្ញុំគិតរកកន្លែងសម្រាប់បន្តិចសិន បងផ្លោអូយស្លៀកចឹងទៅដូចឈួត ឲ្យខ្ញុំឆ្លៀតឲ្យខ្ញុំឆ្លៀតថាខ្ញុំឈួតអាចដែរតា ម៉ែ បាទ បងឯងទាញមកច្រឡំនេះអីខ្ញុំទិញឲ្យបងឯងមានជើងច្បាស់អានេះអត់មានជើងទេនេះ ខ្ញុំឃើញគេនៅអ្នកលើឆ្លៀតជើងសមណាអ្នកនាងខ្ញុំឆ្លៀតតាមគេដែរទៅ បងឯងឆ្លៀតតាមគេណា ម៉ូតនោះម៉ូត2019 ហើយខ្ញុំទិញឲ្យមានជើងឥឡូវបងឯងយករូបអស់ ខ្ញុំទៅខ្ញុំទៅឆ្នៃធ្វើ2019ទឹកផ្លែឈើ បង បាទ ហើយចាណាបង3ដុំ វាងាប់អត់មកហើយអាមុខងាប់ គាត់វល់ធ្វើអីគេបង បាទបើស្រែកខ្លាំងមក បង3ដុំក៏ខ្ជិលខ្ជិលម៉េច អេ ជុំ លោកមិនចាថ្លៃហើយ ម៉ែអើយ មែនតែមិនលឺទេប៉ុន្តែជាប់មើលហ៊ីង ណែណែណែខ្ញុំសួរបងឯងតិចខោអាវខ្ញុំទិញឲ្យដូចគ្នាចាំមិនតាណាអស់ ថាដេកពងអរយចាប់ហ៊ីងប៉ុន្តែវាអនិច្ចា អនិច្ចាមិនបង លោកអើយ ចុះអូយអានឹងដឹងរឿងហ៊ីងទៀតហើយ អូហ៊ីងច្បាស់ណាស់ អញនិយាយរឿងហ៊ីងអញស្ដាប់ផងអា អើហ៊ីងវាស្នេហាគ្នាមុងចាប់អំពងណា តាមដានរហូតហ៊ីងស្នេហាក៏ដឹងដែរ មីញីគេថាបងបងស្រាប់អាចឈ្មោះលឺនៅរណាអង អញ្ចឹងអាចឈ្មោលគេមកខ្វះខ្វះមីម៉ាន់ម៉ានបានមកដល់បង អី អាចឈ្មោះថាអញទៅដល់ឡើយអងមកខ្វះខ្វះហ្នឹងរាប់ប្រលូខ្ញុំលោបមើលដល់គឺគឺសៀអញតិចមកវាគៀកក អញ្ចឹង ចុះបាទពាក្យចាស់ថាបើដៃខ្លីកុំច្បាអោភ្នំគៀកកមីដូចចាស់ភ្លាមីម៉ាំងលិចផ្លាប់លិចផ្លាប់អាចឈ្មោះថាអញបាក់កងាប់អីអង អូចេះទៀត អាចឈ្មោលគេមុជរាវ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 មីញីគេងើបមុន ចា ងាកមុនគេអត់ឃើញបងដល់អញ្ចឹងអាចឈ្មោលគេងើបតាមក្រោយ ចា មីញីថាហាម៉េចបងអាចឈ្មោលថាជាប់បលាបក្រាបចិត្តងាប់អង អូជាប់បលាក្រាបទៀត អូវារាវរជាប់បលាបក្រាបដល់អញ្ចឹងអាចឈ្មោលគេសុំទៀតអញតិចមកមីញីគេអៀនទៅពើពើមិនអត់ឲ្យទេអងដល់អញ្ចឹងតើបាទអាចឈ្មោះណាអីក៏ដោយណោះ ហើយមើលខ្ញុំវិញ ឧបមាហ៊ីង អូឧបមា ដល់អញ្ចឹងអាចឈ្មោះគេចាប់ដៃផ្លាប់ដល់មីញីថាអត់ស្រួលខ្លួនទេណាបងដល់ហើយដឹងមិនទេអាចឈ្មោះគេថាបើអត់ស្រួលខ្លួនចាំអញជូនទៅមណ្ឌលសុខភាពណោងដល់អញ្ចឹងគេលឺសូលអីនេះគេទុកចិត្តទុកចិត្តអាចឈ្មោះគេអែលឯនោះអែលអែលអែលដល់ដេកលក់ណាអាចឈ្មោះគេថាទំនងណាអងដូចលៀបលេសមឯអងដល់អញតិចមកអងថាបញីគេនៅដេកលក់ណាដល់ឈ្មោះគេថាមិនឲ្យឲ្យអងភ្លឺឡើយណាអងប្រាប់ថាអាចឈ្មោះថាអញយកមន់នឹងងាវណាអងថាបញីងើបក្រេះបញីងើបក្រេះអញឡានដាក់ខែមកអីបង មានឡានដាក់ខែទៀត ចំនួនព្រះ ចឹងបានអញថាអានឹងអត់ចាញ់ទេតែឃើញឆ្អីឡើងទៅតាមដានរហូត ឥឡូវចេះបងផ្លោកបងបៃដុំ បាទ បងឯងយកទឹកផ្លែឈើហ្នឹងយកទៅចែកបងបងគាត់ខំធ្វើការទៅបងណា នឹងកម្មករទៅចំការហ្នឹងណាមិនចឹង ចែកឲ្យគ្រប់គ្នាណាបង អូសន្តានចិត្តដ៏ល្អជាទីបំផុតឥឡូវហ្នឹងមកដល់ចំការហើយនិយាយតាំងពីងងងមកឥឡូវមកដល់ចំការនិយាយផងដើរផង ចាំបាទថាទៅចំការវាមានអាសัตว์ តែ តែទៅដល់ឃើញសัตว์ទៀតឡើយចាំមើលអញ អានឹងហ៊ីងឈ្មោលហ៎ អញអញថាហ៊ីងហ៊ីង អានឹងហ៊ីងហ៊ីងឈ្មោលងង កម្មករថ្មីមែន ហើយនៅដឹងអីហង នេះហើយជួយពួកបងដល់យ៉ាងម៉េចបានជាអត់បើកភ្នែកទេមកជួបខ្ញុំបែបនេះ អញ ទេ អញ បើអូនឯងបើថាចោតថាខ្ញុំជន់អូនឯងមិនពិនិត្យទឹកនោមមើល អីវាមិនដែរណាជន់ពិនិត្យទឹកនោមទេហ៎ ចាញ់ឃើញ ជន់គាត់មែន ជន់មកតំហឹងដែរហ្នឹង អូយតើសុំទោគាត់ទៅបង អើយសុំទោហងងនេះទឹកក្រូចនេះពិសាតោអងអីគិនអងណានេះអញភ្ញាក់ខ្ញុំភ្ញាក់ទៅជើងខ្ញុំចាប់ទាញបាត់អត់ដឹងឯណា កន្លែងហ្នឹងកន្លែងហ្នឹងកន្លែងមើមយិនសិនគេទេ នេះនេះបងធ្វើដំណើរទៅណាមកណាបានជាមួយជន់ខ្ញុំកំពុងតែដេកបែបនេះ ចាប់ ណែខ្ញុំកេះឲ្យបងឯងចេញ តែខ្ញុំភ្ញាក់ អើយយើងធុញទេចា អញមិនគេធ្វើ លឺខ្ញុំសួរទេបង ខ្ញុំទៅអីតិចតួចអីកុំប្រកែប្រកាខ្ញុំភ្ញាក់អី បងផ្លោក បាទខ្ញុំវិទ្យាសាស្ត្រញាក់តែកាលណាចាប់ផ្លាប់ បងផ្លោក ខឹងអីមើលខឹងមុខមិនដែរ ខ្ញុំសួរថាបងធ្វើដំណើរយ៉ាងម៉េចបានជាខ្ញុំកំពុងដេកបែបនេះ ខ្ញុំមិនមានតាមត្រង់ខ្ញុំអឺលោកមិនមិនសម្រានហ្នឹង បាទ ហើយលោកអញអត់កំណត់មិនមកសម្រានដល់ដីហ្នឹងលើក្រែមិនគុំសម្រាន ជាចែកដល់អីពេលដែលខ្ញុំធ្វើដំណើរមកនេះខ្ញុំក៏មានការអស់កម្លាំងហើយខ្ញុំក៏ដូចជាវិលមុខ ទុកយើង បាត់ជាខ្ញុំសម្រាប់ ទុកយើងចាត់ការ ខ្លួនដេកនៅគៀនព្រៃ ណែក្មេងតូច អាយ៉ាខ្លាំងបាគាត់ មុខចពោចសក់ចំប៉ាន អញ តើឯងមកដល់ទីនេះ នៅចន់ទឹកក្រូចឲ្យលាយអស់ឥឡូវ ទៅយកមកបង ស្គាល់យើងជានរណាទេ ខ្ញុំមិនស្គាល់បងឯងជានរណាទេ អត់ស្គាល់យើងទេ ពិតមែនហើយ អញអត់ស្គាល់ខ្លួនឯងដែរហ្នឹងដឹងថ្មានម៉ានហើយហ្នឹងយើងនឹងហើយជាបីដុំស្គាល់យើងទេ អូ បីដុំអាមួយវែងអាពីរខ្លីអាមួយនោះវាអត់ដឹងអីទេជំរាបតកែរោគស្ត្រីឆ្កមរីរីដេកមិនបានចម្រើនមិនលក់បក់មិនហើយដោះតែពីរចុងក្លាព្រាញាត់អត់ទាន់ពេលវេលាតិចសាច់ដោះក្បាលពោះពេញទំហឹងអូខេ ល្អណាស់ ណែបង ហ៎ គាត់កម្មករថ្មីមែន នឹងកម្មករដឹងអីពងអសួរនេះ អូឥឡូវចេះបើបងឯងអត់ដឹងបងឯងទៅធ្វើការងារដែលខ្ញុំប្រើ ចឹង ចាខ្ញុំប្រាប់មិនធ្វើអីខ្លះបងឯងទៅធ្វើហ្នឹង អើចុះអូនឯង ចាទុកឲ្យខ្ញុំនិយាយជាមួយគាត់បងណា អើអូនឯងឌីតទៅ អីឌីតមិនចា ភាសាបារាំងអញ ឌីតនឹងស្អីគេបង ឌីតនឹងគេថាញយ អូឌីតនិយាយគ្នា ហើយបើបំពេញគេថាញ៉ាំ ណែបងប្រុសតើបងប្រុសចេញទៅណាមកណាបានជាបងប្រុសមកសម្រាប់នៅក្នុងចំការខ្ញុំយ៉ាងនេះ អត់បាច់ឲ្យទឹកឡើងឆ្កោមកហើយ បើនិយាយឲ្យត្រង់ទៅនាងហើយគឺខ្ញុំបាទនេះធ្វើដំណើរត្រាច់ចរពីកន្លែងមួយទៅកន្លែងមួយ គេត្រាច់ចរ ដើម្បីស្វែងរកបងស្រីរបស់ខ្ញុំ អើយលោកអើយអ្នកណាគេមលូបអីយកអាវតំណប់អញទៅបាត់ អីចាប់ប្រាហើយមិនក៏មិនបងផ្លោកមិនក៏មិនទៅ បាទខ្ញុំឃើញគេស្នេហាខ្ញុំចង់មើល ពីណាគេស្នេហាទៅឲ្យឆាប់ ខ្ញុំឃើញប្រុសមិនខ្ញុំទៅកប៉ុបអស់ឥឡូវនេះខ្ញុំតម្លាក់ចោលឥឡូវចង់អត់នេះខ្ញុំតម្លាក់ចោលឥឡូវ ឡើយបងឯងទៅអត់ចា នេះខ្ញុំតម្លាក់ចោល បើមិនទៅខ្ញុំកាត់លុយ ទៅក៏ទៅដែរចា ចុះក៏មុខក្រាស់ម៉េចភ្នែកលឹកយ៉ាងឯងដូចអ្នកតាចិនមុខ 27អ៊ីងណាអ្នកនាងមិនតិចទេ27អ៊ីងនេះ ឲ្យហូបបាយយូរយូរមុខដូចអ្នកតាចិនចឹងភ្នែកលឹកអស់ អាណិតនោះអ្នកនោះឆ្កោមុខស្រួចនោះឲ្យគេញ៉ាំបាយច្រើនតិចទៅ អ្នកនាង ចា កូនចៅរបស់អ្នកនាងនោះជាមនុស្សគ្រប់ទឹកដែរឬក៏អត់ អេមិនថាអញគ្រប់ទឹក អូយទុកឲ្យខ្ញុំអ្នកនិយាយ ណាអញវាយងាប់ហ៎ ចាំខ្ញុំប្រាប់គេថាបងអញឆ្លាត នេះទឹកអញមកបំពេញនេះមិនឈួតចឹងហ៎ អូយថាទូចាំព្រមមិនមិនទៅមែនតែអីបើមិនទៅមិនឲ្យលុយខែហ្នឹង មើលទៅប្រហែលជាគាត់មនុស្សមិនគ្រប់ទឹកមែនតើហើយមើលទៅ អត់ឲ្យលុយឡើនៅបកក្រោយអត់ឲ្យឡើ អោផ្លែផ្កាអញទ្រាំបានឡូវនេះ ខ្ញុំមិននិយាយផ្លែផ្កាទេប៉ុន្តែខ្ញុំមើលទៅបងនេះវាប្រៀបដូចជាមនុស្សមិនគ្រប់ទឹកទាំងពីរនាក់តែម្ដង អេម៉េច អាផ្លោកអាម៉ោងហ្នឹងម៉ោងគេរកស៊ីយើងវាមិនបានស៊ីទេតែច្រាស់ច្រំមិនបានហងទុកឲ្យគេទៅ ឃើញចឹងឃ្លានហើយ ឃ្លាន ចាបងប្រុសឲ្យខ្ញុំសូមទោសទៅដល់បងបងទាំងពីរនាក់ដែលជាអ្នកបម្រើរបស់ខ្ញុំផងការពិតគាត់ជួយថែរក្សាខ្ញុំគាត់ការពារខ្ញុំណាបង មិនអីទេណា កុំប្រកាន់នឹងគាត់អី មានតែខ្ញុំទៅវិញទេដែលត្រូវសូមទោសអ្នកនាងនោះមើលចុះមើលទៅសម្លៀកបំពាក់របស់អ្នកនាងនោះបើតាមខ្ញុំស្មានមិនខុសទេអ្នកនាងគឺជាកូនសទ្ធិមហារស់នៅក្នុងវិមានធំស្កឹមស្កៃណាមួយហើយមើលទៅ ចាពិតមែនហើយបងការពិតទៅខ្ញុំមានវិមានពិតមែនរីឯចំការនេះក៏ជាចំការរបស់ខ្ញុំតាំងពីលោកឪពុកអ្នកម្ដាយរបស់ខ្ញុំស្លាប់ចោលខ្ញុំទៅកិច្ចការងារនៅក្នុងវិមានគឺខ្ញុំរ៉ាប់រងទាំងអស់ណាបង បាទត្រូវហើយអ្នកនាងហើយខ្ញុំបាទដើរកាត់ចំការរបស់អ្នកនាងនេះគឺខ្ញុំជាជនពនីចរម្នាក់ អូអញ្ចឹងផង ដែលធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយពីភូមិមួយទៅភូមិមួយពីស្រុកមួយទៅស្រុកមួយដើម្បីស្វែងរកនិងសួររកដំណឹងឈ្មោះប្អូនស្រីរបស់ខ្ញុំ អូបងបាត់ប្អូនស្រី ពិតមែនហើយអ្នកនាង ចេញចឹងបងប្រុសឈ្មោះអីដែរចឹង ខ្ញុំឈ្មោះរស្មី អូរស្មីចេះចំណាយប្អូនរបស់បង ប្អូនស្រីរបស់ខ្ញុំគេឈ្មោះតាផ្សោត អូឈ្មោះសោត ពិតមែនហើយ ឥឡូវចេះបើមិនយល់តោះខុសទេបងទៅរស់នៅជាមួយខ្ញុំទៅ ទេទេមិនកើតតែដឹងហើយអ្នកនាងមើលសាច់ឈាមសម្លៀកបំពាក់របស់ខ្ញុំនេះមិនស័ក្តិសមនឹងអាចទៅរស់នៅក្នុងវិមានរបស់នាងបានទេមើលទៅ ខ្ញុំមើលទៅបងប្រុសគឺខ្ញុំជឿជាក់ថាបងប្រុសគឺជាមនុស្សល្អភ្នែករបស់ខ្ញុំគឺមើលមិនខុសទេប្រសិនណាជាខុសមែននោះឲ្យខុសទៅចោះតែបើបងប្រុសទុកចិត្តនឹងគោរពស្រឡាញ់ខ្ញុំបងប្រុសទៅនៅជាមួយខ្ញុំខ្ញុំផ្ដល់ការងារឲ្យបងណា អូមានន័យថាកន្លែងអានាងនៅខ្វះកម្មករមែនទេ ចាពិតមែនហើយបង អូត្រូវហើយអញ្ចឹងខ្ញុំកំពុងតែអត់ការងារធ្វើផងឥឡូវមិនអីទេណាការងារធ្ងន់ស្រាលទាំងប្រមាណគឺខ្ញុំចេះអាចធ្វើបានទាំងអស់ ចាបាញ់អញ្ចឹងបងទៅជាមួយខ្ញុំថ្ងៃហ្នឹងតែម្ដងណា អូជាការល្អណាស់អ្នកនេះ ចាមកបងបាញ់អញ្ចឹងទៅជាមួយខ្ញុំ បាទខ្ញុំធ្វើដំណើរទៅតាមក្រៅអ្នកនាងណា ចា ជាការល្អមួយយ៉ាងណារកអស់ប្រទះបើធ្យូងមែនតើហើយខ្ញុំកំពុងតែដើររកប្អូនស្រីហើយកំពុងតែគ្មានការងារធ្វើស្រាប់ផងពេលនេះមានមនុស្សល្អនាំទៅរស់នៅក្នុងវិមានហើយមានការងារល្អឲ្យធ្វើទៀតល្អណាស់ចាំកាលទៅសិនខ្ញុំ ខ្ញុំរស់នៅជាមួយនឹងម្ដាយខ្ញុំអាណិតម៉ែខ្ញុំណាស់ ខ្ញុំវេទនាណាស់លោកអើយ កូនរៀនទៅចេះដឹងនឹងគេពេលអត់ពីម៉ែទៅវានឹងបានចំណេះនេះវាចេះដឹងណាកូនចាំបើខ្ញុំទៅរៀនម៉ែបានអ្នកណាជួយធ្វើការម៉ែបានអ្នកណាដាំស្លម៉ែបងម៉ែឈឺទៅហើយនេះសំនាងកូនម៉ែខំជាម៉ែមិនចង់ឲ្យកូនដើរកន្លងតាមម៉ែនោះទេកូនដឹងទេច្រើនឆ្នាំកន្លងផុតមកនេះពុករបស់កូនគេបានស្លាប់ចោលម៉ែទៅហើយពុកស្លាប់មែនទេម៉ែពិតមែនខ្ញុំចង់មានពុកហើយដល់គេណាម៉ែខ្ញុំចង់មានពុកអោបឲ្យពុកអង្អែលក្បាលណាម៉ែម៉ែដឹងកូនចង់មានភាពកក់ក្ដៅតែបើពុកកូននៅរស់ម្ល៉េះគេមករកយើងម្ដាយឲ្យនឹងកូនហើយសំនាងចាម៉ែទៅរៀនចុះណាកូនណាមិនបាច់គិតពីម៉ែទេការងារអស់នេះទុកម៉ែជាអ្នកធ្វើក៏បានដែរចាម៉ែចាខ្ញុំទៅរៀនសិនហើយណាម៉ែទៅចុះណាកូនឆាប់ត្រឡប់មកវិញណាចាម៉ែខ្ញុំជម្រាបលាណាម៉ែទៅចុះទៅចុះណាកូនណាសំនាងកូនអើយចុះមកកូនក៏ដូចឲ្យលោកឪពុកកូនម្ល៉េះបងតាអើយខ្ញុំសម្លឹងមើលមកកូនម្ដងម្ដងអីក៏ដូចបងឯងម្ល៉េះម្ល៉េះហើយបានជាបេះដូងរបស់ខ្ញុំបំភ្លេចបងមិនបានតើពេលស្មោះនេះបងឯងកំពុងតែធ្វើអ្វីបងមិនដឹងថាខ្ញុំហើយនឹងកូនវេទនាទេបងខ្ញុំវេទនាណាស់ពេលឆាកជីវិតរបស់ខ្ញុំលក់ត្រកូលតែឥឡូវឆ្លងមកកូនមួយថ្ងៃមួយថ្ងៃខ្ញុំក្រងការឲ្យកូនដើរលក់ពេលដែលបានលុយខ្ញុំមកទិញអង្គទិញម្ហូបចុះជីវិតខ្ញុំអើយដាក់ឈ្មោះឲ្យនាងសោកចុះក៏វេទនាម្ល៉េះតាំងពីតូចរហូតដល់ធំប៉ុណ្ណេះមិនដែលមានថ្ងៃណាស្រណុកសុខស្រួលនោះទេលោកមកហេតុអ្វីក៏ពុកមិននឹកកូនច្រើនឆ្នាំកន្លងមកហើយពុកអត់មានដើររកកូនទាំងពីរតើសុខទុក្ខយ៉ាងណាពាក្យចាស់លោកផលថាស៊ូស្លាប់បើកុំឲ្យស្លាប់មេលងទឹកកណ្ដាលទន្លេកុំឲ្យតែភ្លើងជេផ្ទះពេលដែលកូនដើរទៅឃើញក្រុមគ្រួសាររបស់គេគេមានម៉ែមានពុកគេមានភាពកក់ក្ដៅទៅចំណែកកូនរាល់ថ្ងៃមានតែការឈឺចាប់តែប៉ុណ្ណោះខ្ញុំមិនដែលសម្រក់ទឹកភ្នែកឲ្យកូនដឹងនោះទេសំនាងកូនអើយរាល់ថ្ងៃម៉ែបារម្ភណាស់ពេលបែអត់ពីម៉ែទៅទៅកូនសង្ឃឹមអ្នកណាអូថ្ងៃកាន់តែខ្ពស់ទៅហើយមិនដឹងជានាងទៅរៀនឬក៏ទៅលក់ផ្កាទេខ្ញុំគិតថាទៅរកដាំបាយសិនបងមកហើយបើបាយមិនទាន់ឆ្អិនតែគិតយ៉ាងណាខ្ញុំទៅដាំបាយសិន តាំងពីគេដេញចោលមកតែលចោលម្នាក់ឯងឥឡូវដើរមករកផ្ទះរកអត់ឃើញបើមើលច្រឡំហើយផ្ទះហ្នឹងឯងផ្ទះនេះប្រកាសជាផ្ទះរបស់ខ្ញុំហើយតែចោះហេតុអីមិនក៏ធូលីសម្រាមពីពេញយ៉ាងនេះប្រពន្ធកូនរបស់ខ្ញុំទៅណាអញ្ចេះឬមួយក៏គេបោះបង់ទីនេះចាក់ចោលលំនៅឋានអស់ទាំងនេះទៅជ្រកពួននៅឯទីណាទេដឹងរក្សាបងមានកំហុសធ្ងន់ណាស់ដែលបងបានសាក់ព្រោះនៅអំពើវិនិស្សកម្មជពអូទោះបីខំផឹកស្រាយ៉ាងណាដើម្បីបំបត្តិទុក្ខកង្វល់តែដួងចិត្តរបស់បងនៅតែពុះកញ្ជ្រោលរៀលដឹកឃើញនៅពេលមួយដែលបងបានប្រព្រឹត្តខុសតែឥឡូវនេះអូនៅឯណាបងខំអើយផឹកស្រាបំបត្តិលើក្តីទុក្ខដើ